សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនិងកញ្ញានិងប្រិយមិត្តទាំងអស់ជាទីមេត្រីចាខណៈពេលនេះខ្ញុំមានអត្ថបទព័ត៌មានមួយយើងមកជម្រាបជូនមានចំណងជើងថាក្រៅពីប្រកាសលទ្ធផលប្រឡងបាក់ឌុបដោយមានសិស្សមួយចំនួនបានប្រឡងធ្លាក់យំសោកបោកខ្លួនស្រាប់តែលោកអុកញ៉ាលេងនវត្រាបានបង្ហោះសារថាចាតើលោកអុកញ៉ាលេងនវត្រាបានបង្ហោះសារបែបណាសូមប្រិយមិត្តតាមដានទស្សនាទាំងអស់គ្នាដោយដែលប្រិយមិត្តបានដឹងហើយសម្រាប់ការប្រឡងសញ្ញាបត្រមជ្ឈមសិក្សាទុតិយភូមិឆ្នាំ2019នេះមានបេក្ខជនចុះឈ្មោះចំនួនសរុប 117,043 នាក់និងមាន202មណ្ឌលនិង4,724 បន្ទប់បេក្ខជនប្រឡងជាប់ចំនួន 79,052 នាក់ស្មើនឹង 6,862% ក្នុងនោះសិស្សទទួលបាននិទ្ទេស A ចំនួន443នាក់យ៉ាងណាមិញក្នុងខណៈពេលឥឡូវនេះមានបងប្អូនជាសិស្សានុសិស្សដែលជាបេក្ខជនប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិឆ្នាំ2019នេះដោយមិនទទួលបានលទ្ធផលជាទីគាប់ចិត្តបានកំពុងតែមានការកាត់ទុកនិងមិនសប្បាយចិត្តយ៉ាងខ្លាំងចំពោះលទ្ធផលមួយនេះរហូតធ្វើឲ្យបងប្អូនមួយចំនួនទៀតគិតថាអនាគតរបស់ពួកប្អូនត្រូវបានបញ្ចប់ត្រឹមនេះចាផងដែរតាកតងចំពោះការបាក់ទឹកចិត្តក្នុងការប្រឡងនេះស្រាប់តែលោកអុកញ៉ាលេងនវត្រាដែលជាបុគ្គលកំពុងតែមានកេរ្តិ៍ឈ្មោះយ៉ាងខ្លាំងនៅក្នុងសង្គមនាពេលបច្ចុប្បន្ននេះបានចែករំលែកសារលើកទឹកចិត្តមួយឃ្លាទៅកាន់បងប្អូនប្រឡងបាក់ឌុបដែលបរាជ័យក្នុងការប្រឡងដែលមានខ្លឹមសារថាចាដែលមានខ្លឹមសារថាបរាជ័យប្រឡងបាក់ឌុបមិនប្រកាសថាបរាជ័យក្នុងជីវិតឡើយហើយការរៀនសូត្រក៏មិនមែនមានតែក្នុងសាលាដែរក្រោកឈរកំហោទឹកភ្នែកប្រឹងរឹងមាំរក្សាចាស់រក្សាក្តីស្រមៃបន្តដំណើរទៅមុខទៀតចាស់នេះគឺជាសារមួយរបស់លោកអុកញ៉ាលេងនវត្រាដើម្បីលើកទឹកចិត្តដល់បងប្អូនដែលប្រឡងបាក់ឌុបធ្លាក់ចាស់ចាស់ចូលកុំអស់សង្ឃឹមត្រូវដើរទៅមុខឆ្ពោះទៅរកក្តីស្រមៃរបស់បងប្អូនចាស់ហើយតាក់ទងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនឹងចាស់សូមអរគុណសូមគោរពលា